សួស្តីបងប្អូនថ្ងៃនេះចម្លាយផ្លូវចូលផ្ទះខ្ញុំនេះបងប្អូននេះផ្លូវចូលផ្ទះខ្ញុំនេះនេះនេះផ្លូវចូលផ្ទះខ្ញុំខ្ញុំបង្ហាញផ្លូវទៅចូលទៅបដាបដានេះនេះដាក្រុងប៉ោយប៉ែតបងប្អូនដាក្រុងប៉ោយប៉ែតលក្ខណៈចំការសុកស្រែយើងហ្នឹង មកនៅស្រែចេះវាល្អស្ងៀមស្ងាត់ខ្ជិលពាក់ព័ន្ធរឿងខាងក្រៅហត់ហើយហត់ហើយហើយ Facebook ខូចដល់3 4ហើយ Facebook ស្ដាយ Facebook កាល2012ធ្វើការនៅ Titan Titan King ក្រុងបាវិតណាស្ដាយ Facebook នោះមិនដឹងខូចរឿងអីមិនដែលធ្វើអីខុសលក្ខខណ្ឌ Facebook មិនទេ តែមកខូចដែរអត់ដឹងរឿងនេះផ្លូវចូលផ្ទះខ្ញុំនេះជិតដល់ផ្ទះហើយជិតដល់ផ្ទះហើយហឹមនេះក៏ភូមិកំពុងអភិវឌ្ឍហឹមក្រោយពីបង្ក្រាបអនឡាញទៅគ្មានការងារធ្វើទេនៅផ្ទះនៅផ្ទះដេកហូបបាយលក់កាហ្វេបន្តិចបន្តួច ប៉ុណ្ណឹងមានក្តីសុខហើយហឹមមិនដូចគេគេកាន់តែមានគេកាន់តែក្រដូចខ្ញុំដូចគ្រប់គ្រាន់នឹងខំជពាក់បណ្ណុលគេគ្មានអីទៅលក់កាហ្វេលក់អីទេនៅផ្ទះនៅក្នុងផ្ទះក៏សប្បាយចិត្តដែរពួកម៉ាក់មិត្តភក្តិមកលេងក៏មកទៅទទួលគេទៅពិតមិត្តភក្តិមិនមកលេងអាហ្នឹងគេរវល់រឿងគេហើយកុំភ័យខ្លាចតែខ្ញុំមិនរាប់អានគេខ្ញុំរាប់អានទាំងអស់គ្នាហ្នឹងឯង ក្រគេរវល់ដែរណាគេមកលេងយើងញឹកហ៎យូរយូរគេលេងម្ដងអរគុណគេច្រើនណាស់សម្រាប់ការរាប់អានរបស់គេដល់ផ្ទះហើយក៏ដល់ផ្ទះផ្ទះហើយហឹមថ្ងៃនេះមេឃឆ្លាស់ល្អអឺស្រឡាញ់អ្វីដែលយើងមាន កុំចង់បានតែចង់បានច្រើនឬតែក្រឯងមុំមុំយើងរស់ស្រួលយើងរស់ទៅកុំតែបៀតបៀនអ្នកដតីធ្វើការប៉ះពាល់ឬក៏ប្រយោជន៍អ្នកដតីរឿងកុំធ្វើដាច់ខាតខ្ញុំក៏អត់ធ្វើដែរបាទសូមជម្រាបលាសូមអរគុណសម្រាប់ការមើលវីដេអូ។